បងប្អូនដែលគាត់មកពីភ្នំពេញបាទខាងចោមចៅគឺគាត់មកដល់បាទសាលាអន្តរជាតិអាស៊ានបាទឬក៏ធនាគារអេស៊ីដាបាទគឺបាទហាងបាទរបស់បាទ VS គឺនៅពីខាងមុខតែម្ដងបងប្អូនបាទនៅពីខាងមុខបាទសាលាអន្តរជាតិអាស៊ានតែម្ដងបងប្អូនបាទបងប្អូនសម្រាប់ទីតាំងហាងនិងសេវាបញ្ញានៅជាមួយគ្នាតែម្ដងហើយបាទដល់ម៉ោងទៅគាត់ជួយទិញកាសបាទទូរស័ព្ទទៅទៅនៅស្តុកទូរស័ព្ទក៏មានតម្លៃបាទចាប់ពី100,000ទៅគឺបងប្អូនអាចបាទមកតេស្តបានឬក៏កំងបានបងប្អូនបាទដោយសារបាទនៅតំបន់បាទនេះគឺជាច្រើនសម្បូរបាទកម្មកររោងចក្រអញ្ចឹងបងប្អូនអញ្ចឹងទៅគាត់ថវិកាគេថាការចំណាយចំពោះការចំណាយមានកំណត់ហើយសម្រាប់គ្រឿងអក្សរីបាទខាងនេះបាទមានថ្មីទាំងអស់តែម្ដងបាទបងប្អូនបាទហើយសម្រាប់បាទខាងក្រៅនេះបាទសម្រាប់បាទសេវាចាំទទួលបាទនៃការបាទរៀបចំបាទកុំព្យូទ័របាទជូនភ្ញៀវបាទមិនថា laptop មិនថា desktop បាទមិនថាឲ្យរង្វាន់នេះទេបាទហើយបាទខាងនេះគឺគ្រឿងបាទរបស់ gaming បាទឬក៏គ្រឿង accessory ផ្សេងផ្សេងបាទសម្រាប់កុំព្យូទ័រមានមួយទឹកបាទហើយបាទខាងក្នុងបាទសម្រាប់បាទជា stock បាទរបស់កុំព្យូទ័របងប្អូនណាបាទរបស់កុំព្យូទ័របាទ all in one បាទមានខាងឆ្វេងខាងស្ដាំដៃបាទបងប្អូនហើយបាទអញ្ចឹងណាបងប្អូនបាទអីវ៉ាន់បាទមាន stock ស្រាប់ស្រាប់ជូនបងប្អូនដែលបងប្អូនត្រូវការកំងបាទបាទខាង office បាទរបស់បាទ VS គឺបាទមានជាកុំព្យូទ័រហោហែនៅពីខាងមុខទៀតបាទដូចជាបាទកុំព្យូទ័រ tablet តូចស្ដើងស្ដើងបាទបងប្អូនទុកបាទប្រើប្រាស់ជាឯកសារទិន្នន័យអីបងប្អូនណាបាទហើយយើងប្រើ touch លើអេក្រង់បានបាទហើយជាមួយនឹងតម្លៃបាទតែ99ដុល្លារបងប្អូនហើយការលក់គេហៅថា promotion តម្លៃពិសេសទៀតបាទហើយដូចជា laptop អីបងប្អូនណាបាទមាន stock នៅពេញទូអញ្ចឹងដោយសារបាទការចេញក៏ចេញចូលក៏ចូលបងប្អូនមិនឲ្យរលួសទេបាទខាងក្រោមទៀតក៏មានដែរបាទហើយ stock laptop មានតម្លៃចាប់ពី85ដុល្លារឡើងបងប្អូនដោយសារ65ដុល្លារលក់អស់ហើយបាទនៅសល់85ហើយជាមួយបាទ PC laptop អីមានការរៀបចំបាទដំឡើងបាទគ្រប់តម្រូវការបាទការងារបាទពុកម៉ែបងប្អូនហើយគាត់ត្រូវការបាទយក spec បាទទំហំប៉ុណ្ណាប្រើការងារប៉ុណ្ណាហើយជាមួយនឹងអីវ៉ាន់បងប្អូនអើយបាទគឺ stock បាទទុកដល់លើទៀតបាទដល់ office បាទខាងលើបាទខាងលើទៀតសម្រាប់stock អីវ៉ាន់បាទហើយបងប្អូនបាទត្រូវការអីមួយអាចកំងបានបងប្អូនណាបាទហើយចំពោះការផ្ញើបាទបញ្ហាបាត់បញ្ហាបែកបាក់អីគឺដូរថ្មីជូនបងប្អូនបាទមិនឲ្យពុកម៉ែបងប្អូនបាទចំណាយថវិកាហើយគឺបាត់បង់ហើយគឺប្រើប្រាស់អត់ការទេបាទបងប្អូនត្រូវការអាចកំងបានបងប្អូនបាទអរគុណច្រើនជម្រាបលា bye bye។